just in case ហើយនឹង just in time បាទ concept នេះខ្ញុំអត់ចង់និយាយនៅក្នុង contact accounting ទេបាទ stock inventory អីមិនមែននិយាយពីហ្នឹងទេគឺនិយាយនៅក្នុងជីវភាពរស់នៅឧទាហរណ៍ជាក់ស្ដែងកន្លែងការងារដែលមានបងប្អូនយើងតែមានទស្សនៈថាកន្លែងការងារគឺជាកន្លែងដែលទៅរៀនអត់បង់លុយអូខេយល់អញ្ចឹងបានតែហាមទូទុនព្រោះអីជនជាតិជប៉ុននិយាយឲ្យថាកន្លែងការងារមិនមែនជាសាលាទេដោយសារគេបងប្អូនរៀនប្រមាណតែ10ឆ្នាំរហូតចប់មហាវិទ្យាល័យហ្នឹងរៀនទាំងអស់នោះគេហៅថារៀនបែប just in case តែនៅពេលដែលយើងទៅដល់កន្លែងការងារមិនមែនទៅ just in case ទៀតទេបាទយើងទៅរៀន just in time ចុះបើសិនជាយើងរៀនផ្នែក business គេឲ្យ say business letter មួយយើងស្អាតចាញ់អាហ្នឹងបញ្ហារបស់យើងឯងមកពី just in case របស់យើងហ្នឹងយើងរៀបចំវាបានល្អហើយចឹងគេស្ដីបន្ទោសអីមិនបាច់ចិត្តច្រើនទេបាទហើយកុំគិតថាក្រុមហ៊ុនហ្នឹងគេមិនល្អគេចិត្តមិនបាន boss ហ្នឹងចិត្តអាក្រក់អី no កំហុសអាចសាំងម្ដងបាទតែលើពី2ដងគេថាឲ្យហ្នឹងទទួលយកទៅបាទមិនបាច់ចិត្តច្រើនពេកទេបាទអញ្ចឹងបងប្អូនគិតឡើងវិញថាកន្លែងការងារមិនមែនសាលាទេព្រោះកន្លែងការងារគេបងលុយយើងសាលាយើងបងលុយគេបាទអញ្ចឹងកំហុសហើយនឹងការប្រុងប្រយ័ត្នត្រូវតែមានខ្ពស់សម្រាប់ក្រុមហ៊ុនគេមិនមែនបើក business មកសម្រាប់ឲ្យយើងខុសអង្គុយខាតដោយសារយើងរហូតទេបាទអញ្ចឹងគួរពិចារណាឡើងវិញហើយបែងចែកការរៀនជា2ខុសគ្នារវាង just in case ហើយនឹង just in time អរគុណណា